ាតអាយតុលពាក់គ្រីនម៉ាល់ឧបធម្មផ្ដាច់មុខដោយហើយសេចក្ដីបើកម្លាំងខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យបំពង់ហើតសៀងភីអ៊ីវសញ្ញាតប៉ែធ្វើឲ្យខួរក្បាលស្រស់ថ្លាបន្ថយភាពឈឺចាប់ជាបន្តនេះគឺដល់ពេលវេលារបស់ឈុនបាលូពេលគេមានអារម្មណ៍សប្បាយរីករាយខ្លាំងមែនតើដែលស្ទើរថាមិនជឿថាអាចឈានមកដល់វគ្គនេះហើយណាមួយបេក្ខជនបេក្ខជនរីករបស់ Comedian Idol ទៅតែអ្នកខ្លាំងខ្លាំងមុននឹងច្រៀងការពីយប់មិញបាលូបានហាត់សំជាមួយនឹងគ្រូភ្លេងឈុនបាលូក៏ចូលចិត្តស្រែកច្រៀងខ្លាំងខ្លាំងនេះអាចជាគុណវិបត្តិមួយដែលធ្វើឲ្យគុណភាពសម្លេងថយចុះទៅវិញអូយបាយសម្លេងបាទនេះទៅបំណងវគ្គនេះខ្ញុំមានសម្ពាធធ្ងន់ដែរព្រោះមានទស្សនិកជនច្រើនហើយណាមួយនៅឈរគៀកគៀកនៅចិត្តឆាកទៀតតែយ៉ាងណាទស្សនៈការជ្រៀតរបស់គាត់កាលពីយប់មិញមិនដែលសំរងទឹកភ្នែកជុំជុំពេលនេះទឹកធ្ងន់ពូនហូមនិស័យទឹកភ្នែកបងហូច្រងសូងកាយចិត្តឥតយល់ន័យចែកនឹងសំដីស្រីបានរៃរាប់សែងក្តៅស្រងហូតដល់ជប់លើទ្រូងជាលើកដំបូងនៃក៏ឈឺចាប់ដល់ស្នេហ៍ទីមួយផ្ដើមចិត្តគុំទៀងវិបត្តិកាយនៅរត់តែចិត្តស្លាប់ប្រត់មានណាពេលនេះបាលូចូលមកស្ដាប់លទ្ធផលតើបាលូមានសំណាងអាចបន្តទៅមុខទៀតឬយ៉ាងណាសួរបងអរគុណសួស្ដីបាលូស្ដីបងសុខសប្បាយសប្បាយបងបាទមិនដែរការសម្ដែងយប់មិញមានអារម្មណ៍ថាគៀងស្ទាក់ស្ទើរតិចតិចបងស្ទាក់ស្ទើរបាទយល់ឃើញមិនដែរចំពោះការសម្ដែងរបស់ខ្លួនឯងពីចំណុចដែលល្អនិងចំណុចដែលខ្វះខាតតែល្អគឺខ្ញុំអាចបកស្រាយបទចម្រៀងនោះដោយរលូនទី2កាយវិការទី
3ដឹងថាខ្លួនឯងមានខុសតិចតួចជាក់ស្ដែងចំពោះការសម្ដែងបងប្អូនលោកមីងគឺបើនិយាយពីការរៀបចំខ្លួនវិញគឺបានស្អាតល្អអរគុណភាពតាក់ទាញហើយមួយវិញទៀតគឺបលូននៅតែថែរក្សាបានពីគុណភាពសលេងដែលខ្លាំងហើយការបង្ហាញចេញមកទៀតសោតក៏ដូចថាច្បាស់លាស់នៅក្នុងខ្លួនมันមានឧបសគ្គអ្វីដែលការផ្ទាំងផ្លត់ឬការព្រិចព្រាំងអីណាបាទបងប៉ុន្តែសម្រាប់បទចម្រៀងមួយបទបងចង់និយាយថាបទដែលបលូនច្រៀងជាបទដែលតាំងបាទអញ្ចឹងវាអាចពិបាកនៅក្នុងការបញ្ចេញសម្លេងអ្វីដែលជាចំណុចដែលខ្វះខាតរបស់បលូនវាលឹះលុបលឹះលុបទៅវិញលឹះលុបត្រង់ម៉េចបទចម្រៀងមួយបទដែលមានតង់តឹងបងប្អូនអារម្មណ៍ទៅលើអាតង់ខាងលើដែលតឹងខ្លាំងខ្លាំងខ្លាចស្រែកដល់អញ្ចឹងពេលណាដែលយើងផ្ដោតអារម្មណ៍ទៅត្រង់ដែលតឹងហ្នឹងដែលធ្វើឲ្យយើងប្រឹងអញ្ចឹងការប្រឹងរបស់យើងវាស្ដាប់ទៅវាលឹះវាលឹះលុបពេកបាទវាមិនលឹះលុបជាមួយសាច់ជើងទេប៉ុន្តែវាបាចសាច់សិលេងរបស់យើងបាទវាខ្ជាក់មកខ្លាំងពេកអញ្ចឹងទៅស្ដាប់ទៅវាដូចជាគុណភាពនៃភាពបរោះហ្នឹងវាថមថយមកចាំបងចង់ប្រាប់ទៅបងអូនថាបទចម្រៀងមកបទបទដែលតាំងតាំងអញ្ចឹងយើងមិនមែនថាកម្លាំងនៅក្នុងខ្លួនប៉ុណ្ណាយើងស្រេចចេញមកទៅអស់ឲ្យសាច់អញ្ចឹងมันចាំបាច់ចឹងទេអូនទៅដោតអារម្មណ៍អូនភ្លេចមួយចំណុចគឺគុណភាពនៃទឹកដមសម្លេងប៉ុន្តែបងនៅតែសរសើរចំពោះភាពក្លាហានការរៀបចំខ្លួននិងការបង្ហាញចិត្តរបស់បងខ្ញុំដូច្នេះក្រោយពីទស្សនានិងស្វែងយល់ពីសមត្ថភាពរបស់បងពួកបង14រូបក៏បានធ្វើការពិសាពីលើសមត្ថភាពរបស់បងនិងពីលើអ្វីដែលជាចំណុចខ្វះខាតតតាវគ្គបន្ទាប់បលូអាចបន្តទៅកាន់វគ្គ live show បានឬក៏អត់សូមចូលរួមសោកស្ដាយបលូត្រូវបញ្ចប់ត្រឹមនេះហើយតើទោះបីជាយ៉ាងណានេះគឺជាមោទនភាពមួយសម្រាប់ឆាកជីវិតរបស់គាត់ផងដែរតែយើងនឹងជួបគ្នានៅពេលក្រោយក្រោយទៀតណាបងច្រើនតាមគំរូទៀតហើយចាខ្ញុំលើកទឹកចិត្តហើយមានណារីមិនមិនអស់ខ្ញុំលួយឲ្យគេល្អមិនដល់ទៅនឹងមិនល្អបលូ